នេះជា outfit ថ្ងៃនេះគឺមកយកកាដូអ្នកទាំងអស់គ្នាព្រោះអីគឺថាគេទិញឲ្យខ្ញុំតាំងពីម្សិលមិញអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំអត់បានមកយកឥឡូវហ្នឹងគឺមកយកកាដូអ្នកទាំងអស់គ្នាយើងចាំតែអត់មើលកាដូថានៅក្នុងហ្នឹងមានអីគេខ្លះអីអញ្ចឹងណាហើយនេះចាគ្រាន់តែដឹងថាមកយកកាដូមែននេះ outfit របៀបថាវារៀងលេងខ្លួនជាងរាល់ថ្ងៃរាល់ថ្ងៃពាក់តែអាវយឺតអីនៅផ្ទះអីអញ្ចឹងណាថ្ងៃនេះសើ crop top ជាមួយនឹងខោចង្កេះខ្លីអីណាណីអញ្ចឹងណាអ្នកគ្នាអញ្ចឹងទៅទៀតនេះយើងទៅអត់មើលកាដូទាំងអស់គ្នាថានៅក្នុងហ្នឹងមានអីគេខ្លះចាឥឡូវនេះយើងទទួលបានកាដូហើយអ្នកទាំងអស់គ្នាហើយនៅក្នុងហ្នឹងគឺមានcolor ភ្នែក color ពណ៌ foundation cream អានេះ lip gloss អ្នកទាំងអស់គ្នាហើយប្រភេទទៀនមួយទៀតអ្នកទាំងអស់គ្នានិយាយទៅគឺមាន cream ពីរដាវជាមួយនឹង color ពណ៌មួយ color ភ្នែកមួយ foundation មួយអ្នកទាំងអស់គ្នាចានិយាយទៅគឺ full set ហ្មងណាចានារី Dior ហ្មងណាអ្នកទាំងអស់គ្នាហើយក្នុងវីដេអូនេះអរគុណអ្នកទិញឲ្យដែរហើយអរគុណ fan អេអរគុណ fan សម្រាប់មួយថ្ងៃគឺរបៀបថាធ្វើឲ្យខ្ញុំបានហ្មងណាអ្នកទាំងអស់គ្នាហើយអរគុណអ្នកទិញឲ្យដែលនិយាយម៉ាត់ណាម៉ាត់នឹងទិញឲ្យអញ្ចឹងណា មួយរយៈនេះគឺថាស្បែកមុខរបស់ខ្ញុំមកស្ងួតខ្លាំងមែនតើតែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងអីដែលចាំបាច់ដែលត្រូវបំពន់ស្បែកមុខយើងឡើងមកវិញហ្នឹងគឺខ្ញុំមកប្រើជាមួយនឹង Mask Audio Collagen ជាប្រភេទ mask ដែលបិទទៅផ្ដល់សំណើមដល់ស្បែកមុខធ្វើឲ្យមុខយើងសភ្លឺថ្លាបំបត្តិស្នាមឲ្យខ្មៅជាពិសេសផ្ដល់សំណើមដល់ស្បែកមុខយើងបានល្អខ្លាំងមែនតើតែម្ដងហើយណាគេអាសាគេងយប់ជ្រៅដូចខ្ញុំហ្នឹងបិទដូចខ្ញុំមើលអ្នកទាំងអស់គ្នាធានាថាកាត់បន្ថយការស្លាក់បានច្រើនខ្លាំងមែនតើហ្មងហើយសម្រាប់ Mask Audio Collagen ណាគឺខ្ញុំបិទឲ្យអត់បកចេញទេអ្នកទាំងអស់គ្នាខ្ញុំធ្វើជា sleeping mask បិទឲ្យគឺចូលគេងតែម្ដងអ្នកទាំងអស់គ្នាផឹកឡើងបកចេញមកវិញគឺទទួលបានមុខភ្លឺថ្លាមករលោងតែម្ដងសំខាន់គឺខ្ញុំចូលចិត្តប្រើខ្លាំងមែនតើតែម្ដងឯណាខ្ញុំមានអារម្មណ៍ថាមុខខ្ញុំអត់បានថែដិតដល់ឬក៏ស្បែកមុខខ្ញុំរៀងហត់ខ្លាំងអីហ្នឹងគឺដឹងតែបិទជាមួយនឹង Mask Audio Collagen តែម្ដង ខ្ញុំនឹងយកកាដូនេះទៅសួរបងអូនស្រីខ្ញុំថាចង់បានអត់អេឃើញបចាយអត់ អូយទឹកតែខ្ញុំឃើញ ឃើញអត់ អត់ មើលមើលមានអីគេខ្លះមកមើលនេះអូនអូនចង់បានអត់ អូយឡាយមិនដឹងថាឡាយបានហើយឡាយមកឡខ្ញុំចឹងណា អត់ចង់បានអត់នេះមានអីគេខ្លះមើលមើលមានក្រាមានពណ៌ក្រហមមានក្លៅពណ៌កាឈូកមានអានេះទៀតហើយមានអានេះទៀតចង់បានអត់ អត់ចង់បានទេ បាទមកក្បត់ចិត្តណាមាត់ថាអត់ចង់បានទេតែចិត្តចង់ ចង់បានតែនិយាយទៅធ្វើម៉េចឡាយឡាយមានសំណាងឡាយឡាយបាននិយាយយើងអត់សំណាង មែនមិនមែនសំណាងសំណាងទេបើឥឡូវបើចង់សុំប៉ាប៉ាដែរទៅដាក់ challenge មួយប៉ាប៉ាទៅ ដាក់ហើយហើយ ហើយប៉ាប៉ាធ្វើម៉េច ប៉ាប៉ាថាបើសិនជាបានណា 500K view ឯង វីដេអូណាគេ វីដេអូប៉ាប៉ាប៉ាថាតិចឲ្យដែរតែ ហ្នឹងមែន អត់ដឹងថា fan អត់ដឹងថា fan ឲ្យវីដេអូក៏បាន 500K view អត់ទេ ឥឡូវអ្នកទាំងអស់គ្នាបើសិនជាចង់ឲ្យកកជាមួយនឹងចចែគេបានជាមួយនឹងឈុត make up ដែរអ្នកទាំងអស់គ្នាកុំភ្លេចទៅ view អីគេ view ក្នុង page រ៉ាថេរិចរបស់កកបាន 500K view មក 500K មែន ឲ្យហ្នឹងហើយខ្ញុំ 500K តែមួយថ្ងៃឯង គេកំណត់ទៀតណាអ្នកទាំងអស់គ្នា 500K ហ្នឹងយកតែមួយថ្ងៃទៀតបើ បើស្អែកហ្នឹងដល់ម៉ោងស្មើហ្នឹងបើសិនជាអត់បានគេអត់ទិញឲ្យ ខុសម៉ោងណាស្អែកឡើងយកម៉ោងហ្នឹង ហ្នឹងហើយ អ្នកទាំងអស់គ្នាចាំអត់មើលថាស្អែកបាន 500K អត់បើសិនជាបាន 500K គេនឹងបានកាដូដែរអ្នកទាំងអស់គ្នាចានិយាយទៅអាចនឹងមានឈុតពាក់បងស្រីឡបងស្រីវិញអីអញ្ចឹងណា ហើយវីដេអូនេះហាគឺអស់អីអួតទេអ្នកគ្នាអួតតែសាច់មុខទេអ្នកគ្នាខ្ញុំនិយាយមែនណាខ្ញុំស្រឡាញ់ខ្លាំងខ្លាំងហ្មងនៅពេលដែលយើងរើស product បានត្រូវរបៀបថារើសផលិតផលដែលត្រូវហើយលាបជាមួយនឹងរបៀបថាត្រូវជាមួយនឹងស្បែកមុខយើងណាគឺ result ឃើញចឹងអ្នកគ្នាឃើញអត់និយាយទៅគឺខ្ញុំស្រឡាញ់ MN ខ្លាំងមែនតើហ្មងហើយខ្ញុំឃើញ comment ណាគាត់ថាចែកមានអតិថិជនដែលគាត់ចង់ឲ្យ MN គាត់ចេញរបៀបថាខ្លងធំអីចឹងណាគឺមានច្រើនខ្លាំងមែនតើហ្មងដោយសារតែគាត់របៀបថាប្រើត្រូវហើយរបៀបថាប្រើត្រូវហើយយើងប្រើច្រើនច្រើនយើងប្រើចុះខ្លាំងអ្នកនរគ្នាអ្នកនរគ្នាដឹងហើយទូនទីសម្រាប់ serum MN ជាប្រភេទ serum ដែលព្យាបាលស្បែកមុនស្បែកមុខមុនមិនថាមុនទូចមុនធំមុនកក់សាច់និយាយទៅមិនថាមុនរបៀបថារោលលមាស់ក្រហមក្រហមអីអ្នកគ្នានេះពេលដែលយើងលាបនៅលើស្បែកមុខគឺថាត្រជាក់ស្បែកមុខខ្លាំងមែនតើដូចស្បែកមុខខ្ញុំនេះឥឡូវហ្នឹងក៏បានប្រើជាមួយនឹង MN ដែរអ្នកនរគ្នានេះខ្ញុំប្រើតែបន្តិចតិចទេអានេះអត់មានប្រើហោះអ្នកគ្នាឃើញអត់ចង់ចាក់លាបលើដៃឲ្យអ្នកគ្នាមើលក៏អត់មានដែរវាអស់ខ្លាំងមែនតើតែម្ដងណាអ្នកនរគ្នា។